ពិធីបុណ្យការប្រាក់រស្មីសាមគ្គីនិងចម្រើនព្រះជន្មប្រគេនព្រះគ្រូចតការនៅវត្តគៀនតាម៉ាសូមគោរពអញ្ជើញឯកឧត្តមលោកអង្ញាលោកជំទាវលោកស្រីអ្នកនាងកញ្ញាជាភ្ញៀវកិត្តិយសទាំងក្នុងនិងក្រៅប្រទេសខ្ញុំព្រះករុណាយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការព្រមទាំងពុទ្ធបរិស័ទចំណុះជើងវត្តសទ្ធារាមហៅវត្តគៀនតាម៉ាព្រមទាំងញាតិមិត្តជិតឆ្ងាយទាំងអស់បានមូលមតិគ្នាជាឯកច្ឆន្ទប្រពៃពិធីបុណ្យការប្រាក់រស្មីសាមគ្គីនិងចម្រើនប្រជជនប្រគេនប្រគូចាអធិការដែលស្ថិតនៅភូមិគៀនតាម៉ាឃុំកំពង់អុសស្រុកជលគិរីខេត្តកំពង់ឆ្នាំងអាស្រ័យដូចបានប្រគេនថ្វាយនិងជម្រាបជូនខាងលើសូមនិមន្តនិងគោរពយាងអញ្ជើញសម្ដេចទ្រង់អៃដាមអ្នកអង្ញាលោកជំទាវលោកស្រីអ្នកនាងកញ្ញាព្រមទាំងពុទ្ធបរិស័ទញាតិមិត្តជិតឆ្ងាយសូមព្រះមេត្តានិងមេត្តាចូលរួមក្នុងពិធីបុណ្យផ្កាប្រាក់រស្មីសាមគ្គីនិងចម្រើនព្រះជន្មប្រគេនព្រះគ្រូចៅអធិការដោយក្តីអនុគ្រោះដើម្បីប្រមូលបច្ច័យយកទិញថ្នាំលាបព្រះវិហារបង្ហើយនិងសូមអនុមោទនាកុសលផលបុណ្យតាមកម្លាំងសទ្ធាជ្រះថ្លារៀងៗខ្លួនកុំបីអខានឡើយកម្មវិធីបុណ្យថ្ងៃសៅរ៍8កើតខែអាសាឍឆ្នាំរោងចត្វាស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី13ខែកក្កដាឆ្នាំ2024វេលាម៉ោង1រសៀលជួបជុំពុទ្ធបរិស័ទបងប្អូនញាតិមិត្តជិតឆ្ងាយទាំងអស់រៀបចំស្រោចព្រះសគុណវរីប្រគេនព្រះគ្រូចៅអធិការវេលាម៉ោង3រសៀលជួបជុំពុទ្ធបរិស័ទធ្វើបទនមស្ការព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តដល់ម៉ោង 5:00 នាទីល្ងាចនិមន្តធម្មកថាសម្ដែងព្រះធម៌ទេសនាលុបព្រឹកឡើងថ្ងៃអាទិត្យ9កើតត្រូវនឹងថ្ងៃទី14ខែកក្កដាឆ្នាំ2024វេលាម៉ោង 7:00 នាទីព្រឹករៀបចំជាគូប្រគេនដល់ព្រះសង្ឃម៉ោង 10:30 នាទីថ្ងៃត្រង់វេផតហានិងការប្រាក់រស្មីសាមគ្គីដល់ព្រះសង្ឃជាកិច្ចបង្ហើយកម្មពិធីបុណ្យអ្នកផ្ដាំបុណ្យព្រះគ្រូចតិការអាចារ្យគណៈកម្មការព្រមទាំងពុទ្ធបរិស័ទចំណុះជើងវត្តទាំងមូលនិងអញ្ញាធោភូមិឃុំកន្លែងប្រពពិធីបុណ្យពិធីបុណ្យនេះប្រពធ្វើនៅបរិវេណវត្តសទ្ធារាមហៅវត្តគៀនតាម៉ាដែលស្ថិតនៅភូមិគៀនតាម៉ាឃុំកំពង់អុសស្រុកជលគិរីខេត្តកំពង់ឆ្នាំងទំនាក់ទំនងអាចារ្យគណៈកម្មការវត្ត092 53 42 70គុណនិង088 694 9343អ៊ូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boost Strong ក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នា